ខ្ញុំឈ្មោះត្រីសុខាត្រីសុខាបាទមកអ៊ំសពថ្ងៃមានបញ្ជនមកនេះមកខ្ញុំបើអាយុតាមត្រូវចិត្តបែតហើយបាទហើយមកអ៊ំសពថ្ងៃនេះនៅទីនេះគេហៅថាសង្កាត់ឬមួយក៏ឃុំអ្វីដែរនៅកន្លែងនេះគេហៅថាភូមិក្នុងបរិយហ្នឹងភូមិត្រីសំពណ៌សង្កាត់ក្រាំងពង្រោខណ្ឌអង្គររាជធានីភ្នំពេញមុនពេលដែលមកអ៊ំបានចាប់ដើមប្រើប្រាស់វិហូបមកអ៊ំមានអាការៈធ្វើទុកមកអ៊ំបែបម៉េចដែរមកអ៊ំអូខ្ញុំចាប់ឈឺដងហ្នឹងហើមជើងហ្មងហើមបាត់ជើងហើមខ្នងជើងហ្នឹងអូហើមខ្លួនក៏មានដែរមកយើងអត់ដឹងអញ្ចឹងវាដូចជាចាប់ថត់ហ្មងថត់តោថត់តោអញ្ចឹងណាដូចឡើងសាច់ស្ពោះឡើងសាច់ឡើងសាច់ចាប់ថត់ទៅដល់ពេលចាយូរយូរទៅអាជើងហ្នឹងវាស្ពឹកផងវាក្តៅផងហើយវាចាក់ចុចឈឺទៅទាំងកូននាំទៅពេទ្យបាទបានតែត្រឹមមកអន់អស់ឆ្នាំនេះរើឡើងវិញដែលបានខ្ញុំចាំមើលតាម Facebook ហ្នឹងឃើញគេផ្សាយចេះចុះអូច្រើនមកខ្ញុំងាប់ទៅឈ្មោះឆ្នាំខ្ញុំចូលច្រើនណា5 6 7មុខបាទបានបន្តិចមិនត្រូវចូលប្រើបានបន្តិចចូលប្រើបានបន្តិចចុះឈប់ប្រើឆ្នាំអនឡាញហ្នឹងក៏ហក់រហូតខ្ជិលបាទវិញប្រើដល់អញ្ចឹងមិនជាមិនធូរអីដល់នេះថាអាផានទៅខ្ញុំឃើញវាហូបហ្នឹងនិយាយរឿងដូចជាប្រកបជាហើយមានអ្នកធ្វើអីសុភាហ្នឹងនិយាយអំពីការដែលគាត់ប្រើប្រាស់ហ្នឹងមានខ្លះក៏និយាយធំតោមានខ្លះក៏និយាយហូពីការពិតណាបាទនំតែខ្ញុំអត់ជឿអ្នកនិយាយហូហ្នឹងខ្ញុំនិយាយពីតាមួយមកគាត់និយាយប្រើអស់6ប្រអប់បានគាត់ជាបានបានបានជាហើយខ្ញុំទៅចាប់ប្រើមុនរងចាអត់មានលុយហ្នឹងខ្ចីគេហ្នឹងអេហ្នឹងសុំលោកគ្រូមួយទៀតហ្នឹងមិនមែនលោកគ្រូទឿននេះគ្រូមួយទៀតហ្នឹងគាត់លុយឲ្យខ្ញុំធូរថ្លៃដែរហើយខ្ញុំបានយកមកប្រើបាទមកប្រើជួយលោកគ្រូទឿនខ្ញុំសុំគាត់ទៀតទៅបានមកប្រអប់ទៀតបានធ្វើដល់ញាភិបាលហ្នឹងទៅអស់មកប្រអប់ធូរបានឲ្យ 30-40% ឯងអូបាត់អាក្តៅនឹងតោបាត់អាស្ពឹកនឹងវាគ្រាន់តែអន់ណាណាបាទមកវាថយម្ដងតែម្ដងតែមិនមែនឆ្កថយទាំងអស់ហ្មងទេបាទមករហូតដល់ឥឡូវហ្នឹងក៏មិនតាន់អស់ដែរបាទប៉ុន្តែខ្ញុំជឿជាក់ថាខ្ញុំប្រើថ្នាំហ្នឹងវាត្រូវជាងថ្នាំផ្សេងផ្សេងដែលខ្ញុំធ្លាប់ប្រើបាទហើយខ្ញុំឡប់ប្រើអត់មានប៉ះពាល់អីបន្តិចហងដាក់ទៅចោលដូចវាអត់ប្រើចឹងបាទបាទហើយខ្ញុំថាអឺដល់មិនជឿទេព្រះអង្គកូនព្រះអង្គប្រទានឲ្យមានថ្នាំណាមួយជាមកដល់សាក់វិហូបហ្នឹងដល់សាក់វិហូបមកប្រអប់ហ្នឹងឃើញថា4 10ក្រមអញ្ចឹងថាធូរអូចិត្តហ្នឹងដូចបាត់បានបានបាទមកបាទកូនឈឺរឹងងាក់ក៏ឈឺនេះក៏ឈឺប្រែព្រួយក៏ឈឺហ្នឹងណាបាទបាទហើយបាយអត់ហូបតើទេកាលណាធំខ្លាំងឆ្អែតឯងអត់មានក្លិនបាយអត់មានទឹកហូបហើយខ្ញុំចុះស្គួង4 5គីឡូបាទតែមកខ្ញុំ70គីឡូដល់ពេលឈឺហ្នឹងមកចាំ4 5គីឡូនៅ74 75ឯអណ64 65ឯបាទមកបាទដល់អញ្ចឹងចាប់អឋានផងលេខផងខ្ញុំអរគុណព្រះជាម្ចាស់ខ្ញុំព្រះអង្គបានអោយខ្ញុំប្រើវិហូបហ្នឹងឃើញត្រូវក៏ខ្ញុំនឹកថាព្រះអង្គពេលខ្ញុំប្រើវិហូបហ្នឹងអញ្ចឹងខ្ញុំប្រើប្រើហើយក៏ទិញមកប្រអប់ទៀតអាឡូប្រើអស់ពីរប្រអប់ហ៎បាទហើយអស់ប៉ុន្មានថ្ងៃហ៎ខ្ញុំអត់ធំពេញទៀតបាទមកអរហើយដល់អញ្ចឹងទៅឃើញថាធូរ 50% ហ្នឹងណាអញ្ចឹងតែអត់ជើងហ្នឹង
នៅនៅមិនតាន់ស្រឡះទេប៉ុន្តែវានៅតិចតិចបាទម៉មបាទហើយអាបាយនឹងហូបបានដូចលក់ហើយនឹងកិច្ចការងារអីដែរខ្ញុំយូរទឹកយូរអីតិចតួចហ្នឹងក៏អត់ធម្មតាទឹកដែរបាទម៉មតែមិនធ្វើតិចតួចចុករយដាច់ចកេះអស់ហើយអញ្ចឹងម៉មទៅលើអាការៈជើងម៉មមានអាការៈឡើងហើមឡើងស្ពឹកហើយចាក់តាមរសៃទៀតហ្នឹងហើយហើយចកេះក៏ឈឺដែរចកេះឈឺរឹងម៉មមកអ៊ំឈឺរយៈពេលប្រហែលជាប្រមាណខែប្រមាណឆ្នាំមកហើយខ្ញុំឈឺអាជើងនោះឈឺយូររាប់ឆ្នាំហើយប៉ុន្តែវាអត់តាន់ខ្លាំងដូចប្រមាណខែមុនហ្នឹងណាបាទខ្លាំងទៅវាដៃរត់ចិចចាក់ដូចចាក់ប្រឡាងមុតជើងយើងចឹងដៃអត់កើតទេហើយខ្ញុំដេករហូតដេកមិនតែដើរដេកដើរដេកនោះមិនដេកក្នុងកន្លែងរហូតណាអរគុណព្រះអង្គអរគុណព្រះនៃខ្ញុំដែលព្រះអង្គប្រទានឲ្យមានថ្នាំនឹងជួយព្យាបាលខ្ញុំបានធូរបាទស្រាប់ហើយខ្ញុំជឿជាក់ថានឹងជាតាមរយៈថ្នាំនឹងបាទម៉មបាទអញ្ចឹងក្រោយពេលដែលម៉មចាប់ដើមប្រើវិហូបចាប់ដើមប្រើដំបងអស់ប្រហែលជាប្រមាណគ្រាប់ប្រមាណប្រទេសដែរដែលម៉មចាប់ដើមគឺដំបង4 5គ្រាប់អត់បានដឹងទេដល់10គ្រាប់អាចដឹងថាធូរ10គ្រាប់ចាបាទ10ក្រោយមកអស់20 30គ្រាប់អញ្ចឹងមកប្រអប់មិនមាន3ដល់អស់30គ្រាប់ប្រហែលធូរច្រើនបាទដល់ថែមកប្រអប់ទៀតហ្នឹងឃើញថាធូរដូចរាល់ថ្ងៃហ្នឹងមានគឺថាជួ 50-60% អញ្ចឹងអញ្ចឹងពីមុនមកម្អងប្របាក់ដើរប្របាក់អីដែរតែឥឡូវធូរច្រើនហើយដើរដើរដល់ដើរឈប់ដើរឈប់ដើរអង្គុយដើរអង្គុយពូឈឺពេកម្អងវាឈឺវារឹងហ្នឹងបាទប៉ុន្តែដើរដើរទៅឆ្ងាយដល់ក្បែរគាត់ហ្នឹងបាទម្អងបាទហើយដល់ពេលប្រើហ្នឹងទៅវាធូរមែនទែនអាចយកទឹកយកអីបានអត់សូវឈឺអញ្ចឹងខ្ញុំឃើញថាព្រះអង្គប្រោះខ្ញុំមកជាតាមរយៈវិហូបហ្នឹងបាទអរគុណព្រះហើយសូមបងប្អូនជឿដល់ខ្ញុំនិយាយតាមការពិតខ្ញុំចេះនិយាយបំផ្លើសទលូតឲ្យវាងកុហកខ្លះប្រោខ្លះតែនិយាយគឺត្រឹមត្រូវហ្មងត្រូវមកប្រអប់យើងបានធូរប្រហែល 30-40% ពីប្រអប់បាន 50-60% ហើយឥឡូវយើងត្រូវពីប្រអប់ទៀតណាឲ្យបានជាដាច់ស្លាមកដាច់ស្លាបានអញ្ចឹងអរគុណច្រើនមកមួយដែលបានមកបាទបាទអរគុណច្រើនបងចាអរគុណលា